នៅពេលនិយាយអំពីស្ត្រីដ៏មានអំណាចក្នុងឆាកនយោបាយជប៉ុនមនុស្សជាច្រើននឹកឃើញភ្លាមទៅកាន់ថាកាយជីណាសាអេដែលជាស្ត្រីដៃរបស់គណៈបកកាន់អំណាចប៉ុន្តែនៅម្ខាងទៀតនៃសភាជាតិមានស្ត្រីម្នាក់ដែលមិនកាន់អំណាចប៉ុន្តែអាចធ្វើឲ្យរដ្ឋាភិបាលពិបាកក្នុងការឆ្លើយសំណួរនោះគឺរិនហូជាស្ត្រីដែលគេស្គាល់ថាសម្លេងមុតស្រួចបំផុតរបស់គណៈបកប្រឆាំងក្នុងនាមជាស្ត្រីនយោបាយដូចគ្នារិនហូជាសមាជិកគណៈបកប្រជាធិបតេយ្យធម្មនុញ្ញដែលជាគណៈបកប្រឆាំងដ៏ធំជាងគេនៅជប៉ុនអ្នកនយោបាយស្ត្រីរូបនេះត្រូវបានគេមើលឃើញថាមានឥទ្ធិពលខ្លាំងដោយសារតែលោកស្រីពូកែក្នុងការប្រើពាក្យពេចន៍សួរសំណួរជជែកដេញដោលចំនិងជ្រៅទៅកាន់រដ្ឋាភិបាលកាន់អំណាចនៅក្នុងសភាតើស្ត្រីរូបនេះមានប្រវត្តិយ៉ាងដូចម្តេចរិនហូឬឈ្មោះពេញសៃតូរិនហូកើតនៅទីក្រុងតូក្យូនៅថ្ងៃទី28ខែវិច្ឆិកាឆ្នាំ1967មានឪពុកជាអ្នកជំនួញជនជាតិតៃវ៉ាន់និងម្ដាយជាជនជាតិជប៉ុនដែលធ្លាប់ជាបវរកញ្ញាស៊ីសេដូជាបុគ្គលដែលមានប្រវត្តិពហុវប្បធម៌នាងធំធាត់ឡើងក្នុងបរិយាកាសដែលភ្ជាប់ទាំងអាស៊ីខាងកើតនិងជប៉ុនយ៉ាងជិតស្និទ្ធរិនហូមានសញ្ជាតិចិនតាំងពីកំណើតហើយនៅអាយុ17ឆ្នាំទើបបានទទួលសញ្ជាតិជប៉ុនប៉ុន្តែនៅរក្សាសញ្ជាតិចិនដដែលក្រោយការធ្វើវិសោធនកម្មច្បាប់សញ្ជាតិជប៉ុននាងបានធ្វើការសម្រេចចិត្តជ្រើសរើសផ្លូវច្បាស់លាស់ដោយបោះបង់សញ្ជាតិចិននិងយកសញ្ជាតិជប៉ុនតែមួយគត់ដើម្បីបន្តជីវិតនិងអាជីពនៅក្នុងសង្គមជប៉ុនយ៉ាងពេញលេញប្រវត្តិការសិក្សានិងការអភិវឌ្ឍខ្លួនរ៉េនហូបានបញ្ចប់ការសិក្សាពីមហាវិទ្យាល័យច្បាប់នៃសាកលវិទ្យាល័យអាអូយ៉ាម៉ាកាគូអ៊ីនក្នុងឆ្នាំ1990ក្រោយបញ្ចប់ការសិក្សានាងបានចូលបម្រើជាអ្នករៀបចំកម្មវិធីនិងអ្នកយកព័ត៌មានមុននឹងក្លាយជាពិធីការិនីព័ត៌មានដែលមានភាពលេចធ្លោចន្លោះឆ្នាំ1995ដល់1997នាងបានទៅសិក្សានៅសាកលវិទ្យាល័យប៉េកាំងដែលផ្ដោតទៅលើភាសាចិនវប្បធម៌នយោបាយនិងសេដ្ឋកិច្ចបទពិសោធន៍នេះបានបន្ថែមទស្សនៈអន្តរជាតិនិងការយល់ដឹងជ្រាលជ្រៅអំពីតំបន់អាស៊ីខាងកើតដែលក្លាយជាមូលដ្ឋានដ៏សំខាន់សម្រាប់អាជីពនយោបាយរបស់លោកស្រីនៅពេលបន្ទាប់ប្រវត្តិការងារមុនចូលនយោបាយឆ្នាំ1985នៅអាយុ17ឆ្នាំរ៉េនហូចាប់ផ្ដើមអាជីពក្នុងវិស័យកម្សាន្តតាមរយៈការផ្សាយពាណិជ្ជកម្ម NTT ឆ្នាំ1988ត្រូវបានជ្រើសរើសជា Carrion Girl និងក្លាយជាតារាបង្ហាញម៉ូដយ៉ាងសកម្មនៅឆ្នាំ1992ជាពិធីការិនីកម្មវិធី Let Meet at 3របស់ទូរទស្សន៍ TBS ឆ្នាំ1993ដល់1995ជាពិធីការិនីព័ត៌មាន Station Eye របស់ទូរទស្សន៍ Asahi បទពិសោធន៍ក្នុងមេឌៀបានបង្កើតឲ្យនាងមានជំនាញទំនាក់ទំនងសាធារណៈខ្លាំងនិងមានភាពជឿជាក់នៅមុខសាធារណជនប្រវត្តិគ្រួសារនៅខែសីហាឆ្នាំ1993រ៉េនហូបានរៀបការជាមួយមឺរ៉ាតាណូប៊ូយូគីដែលជាបុគ្គលិកកម្មវិធីទូរទស្សន៍បន្ទាប់មកបានលាស់លែងគ្នានៅខែសីហាឆ្នាំ2020ក្នុងកំឡុងពេលជីវិតគ្រួសាររ៉េនហូបានសម្រាលបានកូនភ្លោះនិងចិញ្ចឹមកូនខណៈពេលបន្តអាជីពវិជ្ជាជីវៈដោយមិនបានផ្អាកការប្រឡូកចូលនយោបាយនិងការកើនឡើងឥទ្ធិពលឆ្នាំ2004រ៉េនហូបានឈរឈ្មោះតំណាងរាស្ត្រក្នុងនាមគណៈបកប្រជាធិបតេយ្យជប៉ុននិងជាប់ឆ្នោតជាលើកដំបូងឆ្នាំ2007ត្រូវបានតែងតាំងជាអនុរដ្ឋមន្ត្រីទទួលបន្ទុកប្រាក់សោធននិវត្តន៍ឆ្នាំ2009ជាអ្នកទទួលបន្ទុកលើកិច្ចការតម្រៀបអាជីវកម្មពិនិត្យនិងកាត់បន្ថយការចំណាយរដ្ឋនៅឆ្នាំ2010ដល់2012ជារដ្ឋមន្ត្រីកំណែទម្រង់រដ្ឋបាលជំរុញនយោបាយដឹកនាំដោយអ្នកនយោបាយរ៉េនហូបានក្លាយជានិមិត្តរូបនៃការកែតម្រង់រដ្ឋនៅឆ្នាំ2011លោកស្រីជារដ្ឋមន្ត្រីកិច្ចការអ្នកប្រើប្រាស់ជារដ្ឋមន្ត្រីសុវត្ថិភាពចំណីអាហារនិងជារដ្ឋមន្ត្រីលើកកម្ពស់ការសន្សំថាមពលនេះបង្ហាញពីសមត្ថភាពគ្រប់គ្រងវិបត្តិជាតិបន្ទាប់ពីរញ្ជួយដីថូហូគឹតួនាទីក្នុងគណៈបកប្រឆាំងនិងសម័យចុងក្រោយនៅឆ្នាំ2017ដល់2018ចូលរួមជាមួយនឹងគណៈបកប្រជាធិបតេយ្យរដ្ឋធម្មនុញ្ញ CDP នៅឆ្នាំ2018ដល់2021កាន់តួនាទីដឹកនាំសំខាន់ៗក្នុងគណៈបកឆ្នាំ2022ជាប់ឆ្នោតសភាក្រុមប្រឹក្សាភិបាលលើកទី4ប៉ុន្តែសម្លេងគាំទ្រថយចុះនៅឆ្នាំ2024បានឈរឈ្មោះអភិបាលក្រុងតូក្យូលេខ3ហើយក៏បានប្រកាសដកខ្លួនពីនយោបាយជាតិនៅឆ្នាំ2025គណៈបក CDP គាំទ្រឲ្យលោកស្រីត្រឡប់មកឈរឈ្មោះម្ដងទៀតក្នុងបញ្ជីតំណាងសមាមាត្រទោះជាមានការជំទាស់ខ្លះក៏ដោយសរុបមកលោកស្រីរ៉េនហូគឺជានារីនយោបាយដែលមានបទពិសោធន៍ជ្រាលជ្រៅនិងតួនាទីខ្លាំងក្នុងការកែតម្រង់រដ្ឋជប៉ុនមិនថាស្រឡាញ់ឬរិះគន់លោកស្រីនៅតែជាបុគ្គលដែលមិនអាចមើលរំលងបាននៅក្នុងប្រវត្តិនយោបាយសម័យទំនើបរបស់ជប៉ុន។